ឥឡូវចប់ហើយយើងកាត់សក់ចប់ហើយឥឡូវយើងចាប់ផ្ដើមដល់ហើយទៀតអត់ចប់ដែរចប់ហើយបថោបថោបហើយយើងដកជាមួយល្ងាចបងប្អូនណាដែលចូលមើលនេះបាទអរគុណ follow page អ្នកមួយផងដើម្បីមង្គលចំពោះចូលមាននរៈខន្តុសព្វទេវតាសូមទេវតាទាំងអស់បីបីរសានអ្នកសពពុទ្ធាសពធម្មាសពសង្ឃានុភវេនៈដោយអនុភាពនៃប្រពុតជាម្ចាស់បធរទាំងពួងប្រសង់ទាំងពួងសទាសោតថៃបវន្តតុទេសួស្ដីទាំងឡាយជួបមានដល់អ្នកឲ្យបានសុខកាលសុខពេលីក្រោកឈរទាំងអស់គ្នាបាទកូនក្រោះ3ផ្កាស្វាកូនស្រីកាន់តិលកោជ័យអ្នកកំឡោះកាន់ចូលមកគៀកគៀកគ្នាមកយើងធ្វើកិច្ចវិធីបដាច់កន្ទោកយកនៅនេះកាន់នេះអបត្រុកចំណាយទៅចោលឡើងនិយាយទៅម្ចាស់កូនចូលឡើងហៅថាតាមរយៈនៃការបដាច់កន្ទោកមកជិតជិតគ្នាមកអ្នកកំឡោះនេះកាន់បដាបដានេះមកអូនណាស្រងទឹករួចហើយនៅឡើងរែងសើក្រៃលោកយកម្នាក់មួយអបមកដាំបាទតាយកគៀកគៀកមកថតមកប៉ុះមកចាំដើរអេរែងកូកូតាមចូលដល់នំនេះអានិយាយអត់ទេបាត់ក៏គ្នាទៀត